3 ដែលទីមានពោះលទ្ធផលគួរដែលពិភពអន្តរជាតិកម្ពុជាទឹកទី1 Round 1ទឹកទី1ចាប់ដើមនិងមានកូនរោមនៃប្រទេសជាតិកម្ពុជាលោកគូនីទេបាបងប្អូនទាំងអស់គ្នាដែលបានមកពីក្រុមប្រឹក្សាជំនាញនិងអ្នកគ្រប់គ្រងរបស់ខ្ញុំទាំងអស់គ្នាទឹកទី